បាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងខ្ញុំសូមបន្តផ្ដល់ជូននៅព័ត៌មានជាតិសំខាន់សំខាន់ជាបន្តទៀត។ វីតាល់ចុះហត្ថលេខាលើអនុស្សរណៈយោគយល់ MOU ជាមួយ Night Runner Club ដើម្បីបង្កើនកិច្ចសហការលើការលើកកម្ពស់សុខភាពសុខុមាលភាព និងរបៀបរស់នៅសកម្មរបស់ប្រជាជនកម្ពុជាតាមរយៈសកម្មភាពរត់ជាសហគមន៍ពិធីនេះបានប្រព្រឹត្តទៅនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2026នៅរោងចក្រទឹកពិសាវីតាល់ដោយមានការចូលរួមពីលោកហុងសុវណ្ណប្រធានធុរកិច្ចនៃក្រុមហ៊ុន One More Group វីតាល់លោកបឺត្រាន់លូកាសប្រធានគ្រប់គ្រងទូទៅ Night Runner Club ថ្នាក់ដឹកនាំក្រុមហ៊ុនទឹកវិសាវីតាល់ស្ថាប័នសារព័ត៌មានភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាច្រើនរូបកិច្ចសហការនេះមានគោលបំណងពង្រឹងការចូលរួមរបស់សហគមន៍ក្នុងសកម្មភាពកីឡានិងលើកកម្ពស់ការយល់ដឹងអំពីសុខភាពតាមរយៈការគាំទ្រសកម្មភាពរត់របស់ Night Runner Club ដែលរៀបចំជាប្រចាំ3ដងក្នុងមួយសប្តាហ៍គឺរៀងរាល់ថ្ងៃអង្គារថ្ងៃព្រហស្បតិ៍និងថ្ងៃអាទិត្យចាប់ពីខែតុលាឆ្នាំ2025រហូតដល់ខែធ្នូឆ្នាំ2026នៅទីតាំងសំខាន់សំខាន់រួមមានវិមានឯករាជ្យមាត់ទន្លេនិងកោះនរាកិច្ចសហការនេះក៏ឆ្លុះបញ្ចាំងពីការចូលរួមយ៉ាងសកម្មរបស់វិស័យឯកជនក្នុងការគាំទ្រសុខុមាលភាពសង្គមនិងវប្បធម៌រស់នៅសកម្មនៅកម្ពុជាលោកហុងសុវណ្ណប្រធានធុរកិច្ចក្រុមហ៊ុន One More Group Vital ថ្លែងថាការសហការជាមួយ Night Runner Club គឺជាជំហានសំខាន់មួយក្នុងការពង្រឹងវត្តមានរបស់ Vital ក្នុងវិស័យសុខភាពសុខុមាលភាពនិងការរស់នៅសកម្មសម្រាប់មនុស្សគ្រប់ជំនាន់លោកបានបន្ថែមថាសកម្មភាពរត់សហគមន៍កំពុងក្លាយជាចលនាសង្គមវិជ្ជមានដែលជួយលើកកម្ពស់ទាំងសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តដូច្នេះការចូលរួមគាំទ្ររបស់ Vital គឺជាផ្នែកមួយនៃបេសកកម្មក្នុងការរួមចំណែកបង្កើតសង្គមដែលមានសុខភាពល្អលោកបឺត្រាន់លូកាសប្រធានគ្រប់គ្រងទូទៅ Night Runner Club បានបង្ហាញថាកិច្ចសហការជាមួយ Vital នឹងជួយពង្រីកសកម្មភាពរត់សហគមន៍ឲ្យកាន់តែទូលំទូលាយបង្កើតការចូលរួមរបស់សាធារណជននិងលើកកម្ពស់វប្បធម៌រស់នៅយ៉ាងសកម្មនៅកម្ពុជាលោកក៏បានថ្លែងអំណរគុណចំពោះ Vital ដែលបានជឿជាក់និងគាំទ្រកម្មវិធីរត់ជាសហគមន៍បន្តបន្ទាប់គូបញ្ជាក់ដែរថា Vital ជាផលិតផលទឹកពិសាក្នុងស្រុកដែលបានឆ្លងកាត់ប្រព័ន្ធបន្សុទ្ធទឹក12ដំណាក់កាលយ៉ាងទំនើបដោយបច្ចេកវិទ្យាពីសហគមន៍អឺរ៉ុបដែលមានប្រទេសអាល្លឺម៉ង់អ៊ីតាលីធានាបាននូវគុណភាពខ្ពស់ហើយក៏ជាជម្រើសដ៏ស័ក្តិសមសម្រាប់អ្នកលេងកីឡាក្នុងការទទួលទានទឹកស្អាតសម្រាប់សុខភាពប្រចាំថ្ងៃថ្មីៗនេះ Vital ត្រូវបានទទួលស្គាល់ជាសកលជាផលិតផលទឹកពិសាមានគុណភាពខ្ពស់និងសុវត្ថិភាពខ្ពស់បញ្ជាក់ដោយស្ថាប័នវាយតម្លៃគុណភាពម្ហូបអាហារ NFS ពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបន្ថែមពីលើការទទួលស្គាល់លើគុណភាពផ្សេងៗទៀតកន្លងមកដូចជាវិញ្ញាណប័ណ្ណបត្រពីចក្រភពអង់គ្លេសពានរង្វាន់គុណភាពពិភពលោកនិងស្តង់ដារកម្ពុជា Vital មោទនភាពជាតិផលិតផលជាតិ។